ចឹងតើបងអាចប្រាប់បន្តិចបានកលឹះបន្តិចបានថាតើរុស្ស៊ីឆ្លាតគេរុស្ស៊ីមិនខ្មិចការរុស្ស៊ីឆ្លាតវិធីសាស្ត្រក៏យើងដាក់ឲ្យតន់ទីផ្សារបងនិយមន័យពាក្យរុស្ស៊ីឆ្លាតគឺយើងត្រូវតែបន្តនៅក្នុងការអោនចិនិចចាត់ទុកខ្លួនឯងគឺជាមនុស្សដែលនៅតែឃ្លានចិនិចជាពិសេសចេះគ្រប់គ្រងហិរញ្ញវត្ថុបានល្អយល់ដឹងឲ្យច្បាស់ពី customer របស់ខ្លួនឯងថាត្រូវការអីហើយការត្រៀមខ្លួនឲ្យស្រេចថ្ងៃនេះគឺពួកយើងមានបេសកកម្មមួយដើម្បីទៅជួបជាមួយនឹងអាជីវករផ្សេងៗគ្នាដែលពួកគាត់មានអាជីវកម្មផ្សេងៗគ្នាដូចគ្នាហើយយើងនឹងទៅសួរគាត់ថាតើរស់ស៊ីឆ្លាតគេរស់ស៊ីរបៀបម៉េចចង់ដឹងចម្លើយកុំភ្លេចតាមដានវីដេអូនេះដល់ចប់ទាំងអស់គ្នាអូខេតោះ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 ចូលទៅមកទេទេអត់មករ៉ែចូលចូលទឹករ៉ែមកទេមានមិនខ្ញុំទឹកសួស្ដីបងជួយសួរសួរមិសួរមុននឹងយើងឈានដល់សំណួររបស់យើងខ្ញុំចង់សួរថាបងអាចជួយណែនាំខ្លួនបន្តិចបានទេបងខ្ញុំឈ្មោះ MJ ខ្ញុំឈ្មោះថាជើងមៃលីកខ្ញុំឈ្មោះហួយខ្ញុំឈ្មោះវ៉ានីបងតើតើជាមួយអាជីវកម្មរបស់នឹងចាប់បងបើកតាំងពីពេលណាមកដែរបងអាជីវកម្មនេះបើកពីចុងខែ3មកដល់ឥឡូវដូចជា3ខែជាងហើយបើកប្រហែលជា10ឆ្នាំជាងហើយបណ្ដាការអាជីវកម្មនេះគឺយើងបើកតាំងពីឆ្នាំ2017មកដល់សប្ដាហ៍ថ្ងៃនេះគឺមានរយៈពេល7ឆ្នាំហើយហាងនេះដែលយើងមានជាហាងហ្មងវាត្រឹមតែ1ឆ្នាំជាងទេប៉ុន្តែយើងចាប់ដើមនៅអនឡាញហ្នឹងវារៀងយូរឆ្នាំដែរដូចជាតាំងពីចុងឆ្នាំ2022មកបងខ្ញុំជឿថាក្នុងឡុងពេលដែលបងបើកតបបងមកគាត់ជួបឧបសគ្គច្រើនមែនតើអញ្ចឹងតើបងអាចជួយប្រាប់តិចតិចទេតើបងមានជួបឧបសគ្គអីគេខ្លះដែរបងផលបាក់ចំបងពីរគឺការពវលលុយហើយនឹងអត់មានភ្ញៀវតាំងពីពេលដែលយើងចាប់ដើមអាជីវកម្មដំបូងមកគាត់សិតតែឧបសគ្គតែម្ដងទីមួយគឺយើងត្រូវរៀបចំនៅផែនការនៅក្នុងការបន្តការលូតលាស់ទី2យើងរៀបចំនៅប្រព័ន្ធគ្រប់គ្រងបុគ្គលិកទី3យើងរៀបចំនៅប្រព័ន្ធគ្រប់គ្រងហិរញ្ញវត្ថុរបស់យើងក្នុងឡុងពេលដែលបងបើកកន្លងមកហ្នឹងតើបងមានយុទ្ធសាស្ត្រឬក៏វិធីសាស្ត្រណាដើម្បីធ្វើឲ្យហាងរបស់បងដាច់ដូចថាឈរមាំមកដល់សប្ដាហ៍នេះបងគឺពួកខ្ញុំតែងតែសិក្សាពីទីផ្សារហើយស្វែងយល់ថាតើអតិថិជនរបស់ពួកយើងហ្នឹងគាត់ត្រូវការអីចឹងតើបងអាចប្រាប់បន្តិចបានកលឹះបន្តិចបានថាតើរស់ស៊ីឆ្លាតគេរស់ស៊ីមិនខ្មិចបងការរស់ស៊ីឆ្លាតវិធីសាស្ត្រក៏យើងដាក់ឲ្យតាន់ទីផ្សារបងចាការធ្វើទីផ្សារហើយទីផ្សារអីវ៉ាន់គេដាក់ដល់ណាយើងត្រូវតែមានផលិតផលហ្នឹងនៅក្នុង pharmacy និយមន័យពាក្យរស់ស៊ីឆ្លាតគឺយើងត្រូវតែបន្តនៅក្នុងការអោនចិនិចចាត់ទុកខ្លួនឯងគឺជាមនុស្សដែលនៅតែឃ្លានចិនិចបើឃ្លានដូចម្ដេចខ្លះឃ្លាននៅក្នុងការបន្តការរៀនសូត្រថ្មីថ្មីមិនថាជាជំនាញក្នុងទាំង soft skill ឬក៏ hard skill នៅក្នុងការគ្រប់គ្រងក្រុមហ៊ុននេះបងសុំសួរមួយទៀតតើគណនីអាជីវកម្មរបស់បងហ្នឹងបានផ្ដល់ជាធានារ៉ាប់រងគ្រោះថ្នាក់បុគ្គលឲ្យដូចជាអត់ទេបងបាទអត់ផងក្នុងសេដ្ឋកិច្ចបែបនេះចង់ដឹងថាបងធ្លាប់ជួបបញ្ហាពាក់ព័ន្ធនឹងការបង្វិលថវិកាអីដើម្បី business ហីបងចាជួបខ្លះខ្លះដែរជួបខ្លះខ្លះដែរបងចាជួបបងហើយសប្ដងថ្ងៃដែលធនាគារដែលបងប្រាស់ប្រាស់ហ្នឹងតើគាត់មានផ្ដល់ជា overdraft loan សម្រាប់បងបង្វិលអត់បងអត់មានបងត្រង់ហ្នឹងអត់ហងបងអត់ដែរក៏អត់ថាស្គាល់ដែរ overdraft loan អត់មានទេចុះ overdraft loan ហ្នឹងគឺជា loan ដែលកម្ចីមួយដែលយើងអាចខ្ចីបានក្នុងរយៈពេលខ្លីដើម្បីអាចបង្វិលដល់ជំនួយដល់ការរកស៊ីរបស់បងអញ្ចឹងណាបងឃើញឥឡូវគេប្រើ KQR ច្រើនចឹងចង់ដឹងថាបើសិនជាយើងប្រើ KQR ធនាគារដែលបងប្រើប្រាស់សប្ដាហ៍ថ្ងៃនេះអាច transfer ម្ដងទៅធនាគារផ្សេងបានប្រហែលប៉ុន្មានដែរបងអាហ្នឹងក៏បងច្បាស់ដែរបើតាមខ្ញុំលក់10ឆ្នាំហើយបើប្រសិទ្ធប្រហែលជាខ្ទង់ចូលក្រោម1000ខ្ញុំធ្លាប់បាញ់លើ1000ទេប៉ុន្តែអត់ចេញតែបងបើសិនខ្ញុំមានដំណោះស្រាយមួយជួយដល់បងថាជាមួយករណីពិសេសរបស់ធនាគារ Print អាចជួយដោះស្រាយដល់បញ្ហាសប្ដាហ៍ថ្ងៃរបស់បងបងចាប់អារម្មណ៍មកបាទមានអីចាប់អារម្មណ៍ឲ្យបានដោះស្រាយល្អអូខេចាប់អារម្មណ៍មកចាប់អារម្មណ៍ចាប់អារម្មណ៍តែមានអីដែលជាដំណោះស្រាយចាប់អារម្មណ៍ទាំងហ្នឹងបាទបងមានដឹងអត់ធនាគារ Print ណាបើសិនជាបងផ្ទេរប្រាក់ពីធនាគារ Print ទៅធនាគារផ្សេងទៀតតាមរយៈ KXQR បងអាចផ្ទេរបានរហូតដល់ $25,000ដែលអត់មានឆាច់សេវាទាំងអស់បងជាមួយនឹងកញ្ចប់កណនីអាជីវករឆ្លាតរបស់ធនាគារ Print
អាជីវករទាំងអស់គាត់នៅទទួលបានអត្ថប្រយោជន៍ច្រើនបងក្នុងនោះគឺយើងមានកញ្ចប់ធានារ៉ាប់រងគ្រោះថ្នាក់បុគ្គលរហូតដល់ $25,000 បងមិនត្រឹមតែប៉ុណ្្នឹងទេបងគឺយើងមានកញ្ចប់ធានារ៉ាប់រងលើថ្លៃព្យាបាលឬលើគ្រោះថ្នាក់ចៃដន្យរហូតដល់$2,500ក្នុងមួយករណីទៀតហើយនៅក្នុងនោះដែរគឺយើងមានអនុទានវាបរូបដែលអាចផ្ដល់ជាទុនបង្វិលស្រាប់ក្នុងករណីបើសិនជាយើងមានអីបន្ទាន់អញ្ចឹងណាបងរហូតដល់$5,000ហើយក្នុងនោះគឺអត់មានត្រូវការទ្រព្យធានាឬក៏ឯកសារអីញ៉ាញ៉ៃគឺស្រួលមែនតើបាទបងអញ្ចឹងនេះគ្រាន់តែជាព័ត៌មានត្រួសត្រាសដែលយើងមានផ្ដល់ជូនបងអញ្ចឹងថាសម្រាប់បងតល់មកគិតមិនដែរបងខ្ញុំគិតថាខ្ញុំនឹងទៅធានាគេ print ឥឡូវហ្នឹងបងបន្ទាប់ពីសម្ភារហាច់ទៅហ្មងទៅសាកសួរព័ត៌មានតាន់កែតាន់បិទទ្វារមានអីចាប់ទៅគួរចាប់អារម្មណ៍អាចពិចារណាចង់ដឹងថែមទៀតដែរបានទាំងសេវាកម្មល្អជួយសម្រួលអាជីវកម្មយើងហើយមានតារារ៉ាប់រងមួយគ្រប់យើងមកមួយគ្រប់ហ្មងបាទហ្នឹងហើយបងអញ្ចឹងបងចង់បានព័ត៌មានលម្អិតបន្ថែមអត់អីទេបងអាចឲ្យអញ្ជើញទៅខាងតារាគេព្រេងសាខាណាមួយក៏បានដែរបងនៅក្បែរបងបំផុតឬក៏មួយទៀតដែរបងអាចទៅ call ទៅលេខ1800 208 8888រាល់ការសួរព័ត៌មានទាំងអស់គឺអត់មានគិតថ្លៃសេវាហើយអត់គិតប្រាក់ឯងបងអញ្ចឹងម្ដងទៀតក៏អរគុណបងអរគុណមែនតើសម្រាប់ពេលវេលាជូនពរហេងហេងបងអរគុណតាំងជួបគេមកដូចចង់រកស៊ីដែរមិនទេរកស៊ីអីតែយើងដល់យើងសំខាន់មិនខ្វល់ទេរស់ស៊ីអីក៏បានដែរសំខាន់ឲ្យតែយើងប្រើកញ្ចប់គណនីឆ្លាតរបស់ print ទៅរស់ស៊ីឆ្លាតដែរគេដែរឯងអញ្ចឹងបងប្អូនចង់ដឹងព័ត៌មានលម្អិតបន្ថែមតាក់ទងជាមួយនឹងគណនីឆ្លាតរបស់ធនាគារ print បងប្អូនអាចទៅសាខាណាមួយក៏បានដែលនៅជិតបងប្អូនបំផុតដើម្បីសួរព័ត៌មានបន្ថែមឬក៏អាចទំនាក់ទំនងទៅកាន់លេខ1800 208 8888ហើយការសួរព័ត៌មានហ្នឹងគឺអត់មានគិតថ្លៃសេវាទេអូខេអញ្ចឹងរស់ស៊ីឆ្លាតគេរស់ស៊ីអញ្ចឹងកុំភ្លេចគណនីឆ្លាតរបស់ធនាគារ printរកស៊ីឲ្យឆ្លាតរកស៊ីឲ្យឆ្លាត